มันนั่งทำมันจะใส่เต้ให้ได้กำจัดอันสกปรกเจี๊ยสันเต้วันยังไปใช้กับปนทับประจนในสมรภูมิมุกมองบ้านจะพักสิตาเต้แต่เต้ในตีนนี้ตายนะครูนบ้องไม่ระบัวอยู่อย่างนี้แต่ให้ก็จะเอาให้ระบบบ้องนี้คือการมีโปรตักยมอ่อนเจี๊ยมนุษย์เรียบบ้องบ้องพร้อม ปีนี้บ้องคือจ้องแต่ลามยอดตักได้ดาวเนี่ยกันอ้อนนักก่อหันนักก่อโชว์นู้นถล่มเอาวิ่งเจี๊ยบวิ่งปุ๊ตากระจัดต่างอ้อนหรืออู้นักครองสาวนาคามันชุบเอาไว้เซ็นก็ให้จ้องตักได้สั่งจ้องนักตอบจอบจมูกปลาซูนู้จิตตักได้จมูกระบาดชิงชุงประมงประดมดังเยี่ยเชี่ยระบาดสไลน์นักก่อชิงประมาณจำนวนประกอบเซ็นตักได้ดาร์บักยมปัจจัยชื่อจัดเมน อ่อนตกจัดจ้ะพวกแกย่อยวันบ่อ่อนบ้องถ้วยพวกแกซองหมอกเป็นถ้วยดองน้ำกับมันขึ้นไม่ตาบ้องตราประหยัดพองอ่อนตกจัดจ้ะเลยนี่กรอนแต่เตยปลาสูถ้วยเจี๊ยจมลอยอ่อนเมตโตบอสซีมาชั่วพวกอ่อนแต่ปนนกมิ้นกรุธนาตีมายางเทียดเนื้อขนมเป็นนี่มนุษย์ได้อาสำลับมองบ้านเนื้อขนมสมรภูมิก็มันตอนการอุตี จะมองถล่มมาวิ่งประมหาเสร็จอย่างนี้พระองค์เยี่ยมมาดันให้สำนักให้ได้สำนักเอชีตึกบ้านมันจังมาดังทำเป็นปัญหาไอเตียนุตีพระไม่ได้มันจะมาใจมันจัง ถวายมกุลพระมหากษัตริย์นี้ถวายมกุลพระองค์นั่งไหนนะกราบตัวพระมหากษัตริย์นี้ในขังน้องจองแอจองแอบ่งสไรจองแอบ่งสไรขึ้นสมานท่าอาจจะตัวในการไต่ต่างตามอริยะการของปรังไตรคลุนไอระหดท้ายจะชันชนะมันนี่กูสร้างประจันขนมตึกระหดจงคราวในแต่โดยสารตะบานบ่งสไรดอกได้ นั่งท้ายรองตกนั่นก็ชูให้ไอ้ตรามันดัดไงบ้านมันงี้สรุปเต้บ่งสไรบ่งดังเต้ขยมพยักษ์ในขนมสุบันเจริญขยมคลายมันบานจุบบ่งติดนะน่าชาแต่บ้านเสื้อเสื้อมีอันนั้นไม่ค่อยนั่งเมียดา มันดังท่าผู้ยิงมันจูบจมขนินนุ่มมันดังท่าสบายแต่ตีปนาเต้ไปมันขยำไม่หลบปูยันมาเนี่ยไปนี้ขยำไม่หลบปูยังมาเนี่ยเตี้ยได้ในเอเชนและไม่หลบปูป้ายชื่อมาเนี่ยตีนแล้วก็ชิงได้จากคลังไทม์สลับเพื่อเมียด้านนักขยำปัจจุบันก็ติดยศนะจำเปิดนักขยำตลับตัดได้จะแวงวิ่งประกาศเชื่อบัญชีไอเก้ไอเท่าไอเซอร์สมิงเตี้ยพังอ้าก็ได้เซอร์สมิงเท่าไรซามันคัน จังชังนักหนุปนมันคายมันนี่ในสกีมระหดเป็นนิตนาพาลสเบียงหล่อกองตอบการตอบเต็งเซสเบียงบริบูรณ์สำนักเอชีช่วยซื้อมาชั่วบังกราเพียบบักมาในปลาซูมันสำรันขนมจำลองแปรมาตราก็ปลอดมอสนำไอ้อุ้ยแปรมาตราเชื่อมันนำมกจ่อจ่อจมวยดิฉันมันกีแปรมาตราเซนตินก็มีมนุษย์ลุยบังฮันปีชัดจ่อจ่อมากันดิฉันได้ ผู้ตระหนักจังบัญชีอาจจะปวดจนจิตจากความโตรปวดประมาทมาคือรำไส้มนสระบอประคายเจ้าพิมพ์ปวดจนจิตจากจับน้ำคลีชกายปีกองตกบัดไทยอันนัดเพลิงแต่ปวดประมาทมาก็ขอทอเจ้ารถไงชูลิจึงโลกเยอะจังมันได้กูดอลปีเลยแล้วโลกเจ้ามันไตรทมก็
ក្រុមក្រុងកិច្ចការរាជវង្សពេលធម្មតាក៏មានតំណែងតំណងជាមួយនឹងពួកប្រាក់មត្រាទៀតគឺទុកឲ្យលោកសរសេរសម្បត្តិឲ្យពួកប្រាក់មត្រាគឺថាព្រះអង្គនិងពួកគេដើមឡើយជាសាច់ឈាមបង្កើតពួកគេកាត់ក្តាច់ទឹកដីបាក់បោក៏ប្រតិការពារខ្លួនឯងដែរហេតុនេះມັນប្រកាន់ពីរឿងចាស់កុំប្រមហាឈិញមិនអាចកាប់សម្លាប់គ្នាបានទេមានតែស្លាប់បងប្អូនឯងប៉ុណ្ណោះអញ្ចឹងពួកគេមកសិនយ៉ាងវិញជួយដល់ព្រះអង្គបានមិនព្រមចោះចូលទេ
ដល់ពេលនោះគឺស្ដាយក្រៅលែងតាន់ហើយគុណដល់ថ្លៃវិសេសនេះជាសម្បត្តិរបស់ម្ចាស់ស្ត្រីមីស៊ូភញើឲ្យព្រះអង្គត្រូវគេស្ទាក់នឹងមាត់ច្រកມັນសម្រាប់ជាបានសិនចឹងឯងបានល្អបាច់ជារត់មកបាក់បានឲ្យយ៉ងឈិញ ពេលនេះនគរឈិនឈូចរៀបការទៅហើយនេះធ្វើការមិនបានសម្រេចបែរជាបរាជ័យទៅហើយទេពេលនេះខ្ញុំមិនចង់ស្ដាប់លឺដំណឹងអាក្រក់ដែលប៉ះពាល់ដល់មង្គលការរបស់ជីឡានបាត់របស់ខ្ញុំនិងនគរឈិននោះទេកណោះថ្លៃវិសេសលៀនអើលោកមីតំងពិតជាចង់ផ្សងគ្រោះថ្នាក់ទៅចុងឆឹងឯណាទី ខ្ញុំដល់ពេលលោកបានស្រឡាញ់ខ្ញុំប្រកាសជាផឹកជាមួយលោកអស់សប្បាយម្ដងលោកមិនទួបួយជឿជាក់លឿនអ្នកទូកាលពីមុនដូចជាខ្ញុំទេមហាក្សត្រយ៉ាងនេះលើកលែងទោសឲ្យលោកទៅហើយតែងតាំងលោកធ្វើជាមេតបទៀតខ្ញុំមានមូលហេតុអ្វីទេខ្ញុំលាហើយថ្ងៃក្រោយជួបគ្នាទៀត អ្នកម្នាក់មានបាននឹងគួយនៅក្នុងដំណាក់សៀនសឺនឹងណោះហើយគឺចិត្តចាត់ការពួកយើងហើយតែប្រមត្រាហួរនោះបើជារោគលេះគ្រប់យ៉ាងមកបដិសេធដល់ពេលនេះហើយនៅស្ងៀមទៀតសៀនយ៉ាងកំពុងតែចល័តកងតបចង់បង្ក្រាបពួកបត្រាពេលវេលារបស់ពួកយើងមិនច្រើននោះទេវិធីនៅពេលនេះពួកយើងត្រូវតែអូសទាញទឹកចិត្តមនុស្ស ទូបង្គំគិតថាប្រើឈ្មោះរបស់មហាក្សត្រនេះហួយប្រកាសប្រាប់នៅក្នុងលោកអញ្ចឹងពួកប្រមត្រាមកជួបជុំគ្នានៅយ៉ងឆឹងឲ្យប្រមត្រាហួរធ្វើជាសេនាប្រមុខវៃលោកចូលទៅសៀនយ៉ាឡោតែធ្វើតាមសម្ដីរបស់លោកចាស់ឡើយក្រែងតែពួកប្រមត្រាមិនឃើញប្រយោជន៍មិនព្រមមកនោះទេគឺមិនអាចឡើយ លោកនាយយល់ថាខ្ញុំអាចផ្ដល់ផលប្រយោជន៍អ្វីដល់ពួកគេទៀតទេស្បៀងមាសប្រាក់ឬក៏ចែកទឹកដីទេផលប្រយោជន៍ទាំងអស់នេះត្រូវតែយកទៅឲ្យសិនយ៉ាងឲ្យបានសិនទៅមានពេលនេះដៃទាំងពីរទៅទេស្អាតបញ្ហាសំខាន់គឺថ្នាក់លើលីអ៊ីងហួរអ៊ីងហួរម្នាក់នេះនៅតោះវ៉ាជាមួយខ្ញុំនៅឡើយទេ ខ្ញុំដឹងថាគេចង់ធ្វើអ្វីហើយខ្លាំងផ្លែងធ្ងន់ស្រាលមើលទៅលើកនេះគឺខ្ញុំមិនឲ្យគេមិនបានទេសង្គ្រាមធំចិនមកដល់មហាក្សត្រយានីត្រូវតែឆោតសម្ដែងប្រទេសទើបបានមេដាមហាក្សត្រយានីហួយត្រៀមចេញបញ្ជាតែងតាំងខ្ញុំគឺជាស្ដេចឈិញហើយ មហាក្សត្រយានីហួយចង់តែងតាំងឯងជាស្ដេចហើយហេឡ្អល្អខ្លាំងណាស់ល្អខ្លាំងណាស់ទីបំផុតចាំដល់ថ្ងៃនេះបានហើយហួរអើហួរអើឯងជាព្រះអង្គហើយឯងធ្វើជាព្រះអង្គហើយចេញច្បាំងសម្រាប់ចៅកបាត់ក៏មានឈ្មោះត្រឹមត្រូវដែរប្រមូលផ្ដុំកងទ័ពទាំងអស់ឲ្យចុះចូលឲ្យបានណា
Mẹ đá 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 Hù ơ Anh chưa bỏ ổng hai Anh chưa bỏ ổng hai Mẹ tốt được ổng này Anh hùa xong trái tay tăng chìa sạch đạch chinh phìm phìm Rạch bún ổng rạch thôn thơ rồi bỏ tật đây Mà đại con mê chết đần đàm rịch bà lăng Tôi đã chuộc lắng Chúng mà rôm đáy khả nê cho mỗi bộ mà chạp ôn Chứ bạn cho mỗi nằm mì chứ Bạn nhà tôi ngọt khả nê chui ở xong xâm lại kẻ ca thông bán Đừng tay tăng Bà cô tự đầy ai Mình có bắt chạy đại khát Lập đâm mà chìa rồi bà ông Lộ Lộ Nhưng mình phải bị côn sống bắn ở đó bỏ lúc nó thay đi chạy đại khát Lớp bênh láng đâm bay chỗ chơi Đâm bay chơi chân đá đó bỏ dương Nâng phép rung rung Phụ ái bắt đầu xa lạp rùa chơi mùi nâng mong ác xong chả năng chả năng Xong chóng đi chơi bị khả nông chết bà màn mặt chơi mùi phụ ái Mà nó đã bắt đầu xa lạp rùa nâng khả nông xa mò rộp hôm đôi chơi phụ ái dương đi Bảo mình mên chơi côn Bư đại là mình ảnh sân nông Với một cái bộ phát tạp bán khỏi cho con tí bì Chia bộ phít đã rí xa mạnh Đại khả biến thức mô khả biến thức côn Khả biến đồn ta là ổ Tụ bây chơi bạc bật ra hùa dụ bàn hà rích Xong bắt cả đau ý kì nụ Tại thư tạm Một chút Tại bộ dương ảnh dông ở vị bản tứ Bên đi chân chết chinh trở lại cho lập tí khả nông Bảo bộ dương thư chìa nạc xong bầm ra Đó bỏ hà rích khả tiếp mô Dù lô Đã là ai bắt đầu chú để thua ai dương vinh tư viên là ổ chương Giang hỏi nạc nông chất đằng chú bà thả Bố dương bắt đầu xa lạp rùa thươi sang kìm bố thai ở vậy đây Lô mê tôm này dây tư Bố dương xa lạp tạm lúc thằng ổ Dương tư tôm anh em đang thả Bà mặt ra hú tanh tăng luôn anh chị snack bằng cách chú bạp chá bà chăng nàng dương hay Mà giang tiết con tâm rộng bác bố ở đây chú bắt bạp máu Mỗi chùm nún có chá bà đam rộng bác đông kia nàng dông chăng đây Sách rồi bắt mà hạ trên dương cứ chơi mà đốt khai khổ bông phố Chắc bị thật khai này tên Bố dân mang bà lý lực cho mỗi phép bác bác rồi bác bật ra Chú lý chứ Cô nợ thật lấy vì xế Dương bằng chị ấy lúc Thôi xa lịch khách chẳng chạy băng Bác bác bị tốt Đã yên hộp bác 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 năng lý chứ ca Bác bác mà đốt khổ nông lúc Tôi bằng cung cho tôi rít bằng chị ạ Dân dối Cô nợ thật lấy vì xế Lúc thôi chỉ mấy tao cần đau Tôi rít bằng chị ạ Bác chí Cần nát lại về xe Lúc cứ chỉ tập sửa được bác con tốt Tôi tui riêng mình chị ạ Bố giáng Mì giống Cần nát lại về xe Bộ lúc đặt nó mà đúng mà nẹ mới trông Mà anh trai chỉ tập cho anh đừng sẵn Cái trong trong anh bộ lúc thưa tâm anh chị được bác chông Đặt tăng ca riêng trong được bác lộ một trai giống Rồi giúp cho mỗi con tập bác bác này giống chăng Tôi tui riêng mình chị ạ Sẵn khăn thả bộ lúc rôm chạy rôm cầm lăng khní Cầm chạy tập bác là khăn ông lúc ai ớt Bia tật đây mà hai chênh là bao dương Tụng cung tụng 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 chìa Mũ chăng chùm rung tóp anh hù Này, kìa rốt tao ấy, tao tan kia tới Á, tao gọt tao ấy Sô bì ca, lô mì tôm bà chi, dô chì nè lô mì tôm phong hai Sô bì ca, nằm nâng bà toàn, nằm nâng bà toàn Bà bà tra dông nôm tôm cho chanh hai Nằm nâng bà toàn, bà bà tra dông nôm tôm cho chanh hai nâng toàn, lô mì tôm sư mai dù hay đừng sợ đạch ý chí bà kà phía bà bao nơi su chông bà này nâng toàn Nâng toàn, nâng toàn, nâng toàn Bạn phải đẹp là sai tế Phật nằm chân đỉnh đi hai Cứ khuyết phải giáo dành tình xa Mà hàng xa nhà ni Công khá lại bà mê Chúng ngươi mà đốc nông là lông Chúng ngươi tạc bát đã chỉ rôm xanh Mà ta xa cầm bát đây
ខ្ញុំមិនតែសាទេខ្ញុំគឺខឹងអ៊ីនហួរអត់បានកាមម្នាក់នេះគេក៏ទុកជាស្ដេចម្នាក់ដែរមិនត្រឹមតែពួកបត្រាមិនសុខចិត្តដើរតាមទេសូមបីតកងតបរបស់គេក៏អូសទាញមិនជាប់កងតបរបស់មីយ៉ាទៅតែចង់វាយលុកមកកងតបរបស់ខ្លួនឯងក៏រត់អស់ពាក់កណ្ដាលទៅហើយពេលធម្មតាវិលជុំវិញខ្លួនខ្ញុំរហូត40ថ្ងៃនេះឯណាមនុស្សទៅគេទៅណាអស់ហើយតើពួកគេមានដំណងស្អីទៅសញ្ញានេះពេលនេះកងតបបានមកដល់ជ័យក្រុងហើយពួកយើងត្រូវទៅរកផ្លូវដកថយផ្លូវដកថយដកថយទៅណាទៅលើលោកនេះគ្មានមនុស្សដែលអាចជឿជាក់បានម្នាក់ទេសូមបីតែសាច់ឈាមបង្ការរបស់ខ្លួនឯងក៏ទុកចិត្តមិនបានដែរខ្ញុំសរសេរសម្បត្តិទៅឲ្យនគរឈូប្រមាណច្បាប់ហើយគ្មានមួយច្បាប់ណាដែលតបឲ្យខ្ញុំវិញសោះគ្មានមួយច្បាប់ណាតបឲ្យខ្ញុំវិញសោះគ្មានអ្នកណាឆ្លើយតបនឹងខ្ញុំទេចិនជូឆ្នាំពុលដែលខ្ញុំបានឲ្យឯងរៀបចំនោះមហាសញ្ញានេះឯងត្រូវតែត្រៀមទុកឲ្យខ្ញុំដល់ពេលនោះទុកនៅក្បែរដៃរបស់ខ្ញុំជាវៀងដល់ពេលនោះធ្វើអ្វីមិនទាន់មហាសញ្ញានេះអ្នកម្នាងនេះជាមកុដមយូរារបស់អ្នកម្នាងព្រះអង្គពិតជាកតញ្ញូមែនឲ្យជាងដែលល្អជាងគេនៅយងឆឹងកាត់សម្លៀកបំពាក់ចេញមកមិនអន់ជាងនៅក្នុងរាជវង្សសៀនយ៉ាងអីបន្តិចទេតើនេះអាចល្មើសនឹងវិន័យដែរទេអ្នកម្នាងជាមេដាក់បង្ការរបស់ព្រះអង្គគឺគួរតែឲ្យមនុស្សនៅក្នុងលោកដឹងថាអ្នកដែលព្រះអង្គគ្រប់ជាងគេនៅក្នុងចិត្តនោះគឺអ្នកណាជាវៀងមកគេក្រោយគេឲ្យមហាក្សត្រយ៉ាងនេះហួយគៀបសង្កត់លើអ្នកម្នាងអឺឆាប់ឡើងឆាប់គ្រាខ្ញុំឡើងទៅអ្នកម្នាងកងទ័ពរាជការចាប់ផ្ដើមវាយលុកក្រុងហើយព្រះអង្គព្រះអង្គទ្វារខាងត្បូងក៏គ្មានកម្លាំងទ័ពដែរតើពួកយើងត្រូវដោះស្រាយយ៉ាងម៉េចពួកយើងទប់លែងជាប់ហើយមែនហើយព្រះអង្គព្រះអង្គឆោសម្រាប់ប្រទេសទៅសម្រីកាព្រះអង្គព្រះអង្គក៏ទ័ពរាជការអអទេមនុស្សរបស់ពួកយាននិងបាយឈីបានវាយបំបីក្រុងចូលមកហើយព្រះអង្គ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 កុំភ័យអីពលរដ្ឋប្រមាណអ្នកឆាប់ឆេះទៅកណ្ដាលថ្មីពិសេសក្រាបទូលព្រះអង្គពួកគេសម្រុកចូលមកដល់មាត់ទ្វាររាជវាំងហើយសម្រុកចេញជាមួយយើងគណៈថ្លៃពិសេសនេះលោកអាតាពួកយើងចង់ទៅណានគរវួយសម្រុកចូលសម្រុកចូលសម្រុកចូលThank you.
ពួកលោកដើរតាមយើងច្រើនឆ្នាំហើយបដូរស្លាប់បដូររស់គួរតែដឹងអំពីចរិតរបស់យើងហើយសុខចិត្តស្លាប់ខ្លួនមិនចោះញោមជាដាច់ខាតចាត់យ៉ាងនេះណាចាត់យ៉ាងនេះពួកយើងចាប់តែទៅកងទ័ពរបស់រាជការបានសម្រុកចូលដល់ចុងឆឹងហើយអោះចាប់ព្រះបត្រាហូវិញចាប់អបរាជការព្រះបត្រាហូស្លាប់រួមមិនដឹងទេលោកអបរាជការក៏មិនដឹងថាទៅណាដែរណាចាត់យ៉ាងនេះពួកយើងចាប់ទៅទៅឯណាឆ្នាំពុទ្ធដែលខ្ញុំឲ្យអញរៀបចំឲ្យមកខ្ញុំឲ្យមកខ្ញុំមហាសញ្ញានីមហាសញ្ញានីឈប់ធ្វើរឿងធ្វើពីទេសូមជើញអ្នកម្នាក់អ្នកម្នាងកងទ័ពរាជការមកដល់ហើយអ្នកម្នាងអហូអើឡើងសោយរាជហើយអើឆាប់ឡើងឆាប់ឡើងឆាប់យកអាវរបស់ខ្ញុំមកជុំសិនអ្នកម្នាងឆាប់ឡើងឯពីញ៉ាចាប់គ្រាខ្ញុំឡើងទៅបដូអាវជួយសិតសក់ឲ្យខ្ញុំផងឆាប់ផ្លាស់កៅអាវឲ្យខ្ញុំឆាប់ឡើងអើហើយសិតសក់ឲ្យខ្ញុំផងណាអើយអូអ្នកម្នាងអ្នកម្នាងអើអ្នកម្នាងឆៃពីញអញស្ដាប់ទៅជាសំឡេងប្រយុទ្ធរបស់ហួរអើគឺមនុស្សរបស់ហួរអើមកដល់ហើយហួរអើហួរអើឲ្យមនុស្សមកទទួលខ្ញុំទៅហើយអ្នកម្នាងអ្នកម្នាងហួរអើហួរអើប្រើភាពយុត្តិធម៌ប្រើកងទ័ពស្មោះត្រង់អង្អាចក្លាហានហួរអើរបស់ខ្ញុំហួរអើរបស់ខ្ញុំហួរអើរបស់ខ្ញុំហួរអើបានធ្វើជាស្ដេចហើយឆាប់ឡើងឆ
ช่วยไปเอาไอ้ขยมมาไอ้ฉับล้างฉับล้างเนี่ยมันเองเนี่ยมันเองเนี่ยมันเองสมรีกาพระองค์มหากษัตริย์จันทร์กองทัพยังบานไฟลุกยกครองจ่องชังจับพระบทราหูหันมีสู่เตียงรูมาเฮยจนบ้าบ้าเตียงอ๋อคือเธอบานไปจับเตียงนี่ตุ้มกุ้มอภอสัตว์พระองค์อภอสัตว์มหากษัตริย์จันทร์จุนปอดตัดไปมหาชิงปีเป็นในสุขสันต์สันติภิกขุที่ไกลสมอนุโกริจมรันรุ่งเรืองต่อเติมจับปีเป็นหมอกใครปีดัสราชิงอูสายติวงกุฎត្រូវប្រវត្តិសាស្ត្រហៅថាភាពពុកពោផ្ទៃក្នុងរយៈពេល3ឆ្នាំរបស់នគរឈិញត្រូវបានបង្ក្រាបទាំងស្រុងព្រះបុត្រា7អង្គដែលបានចូលបះបោពេលនេះគឺត្រូវឃុំខ្លួនសូមព្រះអង្គនៅមហាក្សត្រចាលីគួរដោះស្រាយក្នុងច្បាប់នគរឈិញកំណត់ថាមនុស្សបះបោគួរដោះស្រាយយ៉ាងម៉េចទៅឈូលីជីលោកមេតាប់ស៊ឺម៉ាកណាថ្លៃវិសេសទូបង្គំយល់ថាគួរតែប្រហារជីវិតមិនបានទេមានអីមិនបានទេពួកគេសុទ្ធតែជាបុត្ររបស់ស្ដេចអង្គមុនទោះបីជាមានទោះមិននឹងអាចមានទោះដូចជារាសាមញ្ញបានទៅមែនហើយសុទ្ធតែជាព្រះមត្រាទោះបីជាបាបបោអ្នកឆ្នេះជាស្ដេចអ្នកចាញ់ក្រំតែពិន័យស្រាស្រាលដែលមិនអោយឈឺបន្តិចប៉ុណ្ណោះទឹកដីនគរខ្លាយទៅជារបស់លេងដែលនៅក្នុងដៃពួកគេពួកគេមិនខ្វល់ពីមុខមាត់របស់ដូនតាតាល់តែសោះគ្រប់ទិសទីពោពេញដោយចចកកោងកាច3ឆ្នាំ5ឆ្នាំក្រោយពួកគេសប្បាយចិត្តហើយបះបោម្ដងទៀតអ្នកណាខ្វល់ពីជីវិតសត្វលោកវេទនាប្រាប់ប្រាស់គ្រួសារនោះទៅបានមិនអោយពួកគេលះបង់តម្លៃតបស្នងការបះបោនឹងមហាឈិញយើងគឺដូចជាលេងល្បែងជារៀងរហូតស្លាប់អស់កងទ័ពរាប់ម៉ឺននាក់ប្រជារាស្ត្ររាប់សិបម៉ឺននាក់ក៏ដូចជាខ្ចលបក់កាត់យ៉ាងអញ្ចឹងមិនប៉ះត្រូវស្លឹកឈើបន្តិចដែរបាទនេះនគរមនុស្សនគរច្បាប់មនុស្សច្បាប់ឲ្យតែស្ត្រីមកដល់ទឹកដីវិនាសមនុស្សស្លាប់គ្មានសល់រលីអស់មិនខានមហាក្សត្រចាលីទូមកុំព្រមខ្លាប់មើលពួកគេមិនអាចឲ្យពួកគេបកអរឿងបានជាដាច់ខាតឈូលីជឺលោកអាយុប្រហែលហើយពួកគេអាយុប្រហែលហើយលោកអាចរស់នៅបានយូរជាងពួកគេទេលោកត្រូវដឹងថាថ្ងៃនេះយើងយករឿងនេះមកនិយាយនៅក្នុងសាវនាកាគឺចង់ផ្ដាល់ដំបូងមានដល់មនុស្សនៅក្នុងលោកនេះអ្នកអ្នកអុកឡុកមហាឈិញយើងគួរមានលទ្ធផលបែបណាទៅមហាក្សត្រយ៉ានីហៅកងតាប់រាជវាំងមកធ្វើតាមច្បាប់នគរប្រហារជីវិតទាំងអស់មហាក្សត្រចានីបើមហាក្សត្រចានីប្រហារជីវិតពួកព្រះបុត្រាទូលបង្គំមិនហ៊ានឈរជើងនៅក្នុងសាវនាកាទៀតទេយើងមិនទទួលការគម្រាមពីអ្នកណាទេThank you.
chu lịch sử mình bàn tỉ ชูลิจิเด้อพิจารณาพ้องเด้อชูลิจิព្រះមហាក្សត្រយ៉ានីសម្ដេចអ៊ីឈីមកវិញហើយឆាប់ចេញមកព្រះមេសាប្រែរបស់ខ្ញុំមកវិញហើយបងនៅអូនខ្លាំងណាស់និយាយមកមួយរយៈពេលដល់បងទៅនេះអូនមាននឹកបងដែរទីនឹកទាំងជប់ទាំងថ្ងៃនឹកអ្វីខ្លះទៅគាត់ថាបងអាចត្រូវរបួសដែរទេអញ្ចឹងអូនមើលមានត្រូវរបួសដែរទេខ្ញុំមិនដឹងទេងាយស្រួលណាស់អូនដល់អាចចេញឲ្យបងមើលដល់ផ្ទាល់ទៅគឺអ្វីគឺបានឃើញទាំងអស់ហើយអាយុយប្រហែលសាច់យ៉ាងនេះព្រះអង្គជឿមកហើយអេបងតែខ្លួនសិនទៅរវាងពូជឿមានអ្វីគួរឲ្យគេចវេះទៅអេកូនម្នាក់នេះធំហើយតែមនុស្សចេតនាប្រុសស្រីណាស់តែមិនសូវយល់កូនធំយ៉ាងនេះតាហើយនោះគេនឹងមិនយល់ទៀតទេគឺទុកថាដើម្បីខ្ញុំចុះណាឆាប់ឡើងឆាប់ឡើងទៅអាយ៉ាអត់ឆាប់ឡើងទៅណាព្រះមាតាព្រះមាតាព្រះមាតាអេធំពេញវ័យហើយមិនក៏នៅតែឆេវឆាយយ៉ាងនេះទៀតអញ្ចឹងព្រះមាតាបុតមកទីនេះគឺចង់សួរព្រះមាតាព្រះមាតាពិតជាចង់ប្រហាជីវិតពួកបាបទៅនោះមែនហើយអញ្ចឹងយ៉ាងម៉េចពួកគេសតាជាបុត្រារបស់ព្រះបិតាហើយពួកគេសតាព្រះជីវងរបស់បុត្រដែរបាននិយាយត្រូវក៏មិនត្រូវដែរពួកគេជាបុត្រារបស់ស្ដេចអង្គមុនជាបងប្អូនឪពុកតែមួយម្ដាយទីទេរបស់បុត្រតែពួកគេច្រើនអ្នកមិនមែនជាបងប្អូនរបស់បុត្រទេមានន័យថាម៉េចទៅមិនមែនជាបងប្អូនទេបងប្អូនជាស្អីទៅគឺជួយជ្រោមជ្រែងគ្នាពឹងពាក់គ្នាទៅវិញទៅមកតែពួកគេគ្រាន់តែជាកំបិតដែលសំលៀងឲ្យមុតទុកកាប់សម្រាប់គ្នាតែប៉ុណ្ណោះនេះមិនបន្ទោសបុត្រទេក៏មិនបន្ទោសពួកគេដែរព្រះបិតាបុត្រមានមនុស្សច្រើនណាស់មនុស្សស្រីទាំងអស់នេះបានប្រសូតបុត្រថ្វាយបិតារបស់បុត្រច្រើនណាស់ពួកគេកើតមកភៀមវាសនាគឺចាស់ទុកថារវាងពួកគេនឹងមានការប្រកួតប្រជែងគ្នាមិនឈប់នគរមួយមានស្ដេចតែមួយអង្គតែប៉ុណ្ណោះអ្នកណាមិនចង់ឲ្យខ្លួនឯងជាមនុស្សដែលមានតែមួយគ្មានពីរទៅដើម្បីវាកັບសម្រាប់គ្នាមិនទុនដៃច្រាច់ខាតនៅឯទុកជាបងប្អូនទៀតទេប៉ុន្តែបងប្អូនដូចជាព្រះបិតានឹងឈុលីជិនដូចជាលោកនឹងគ្នាណាមែនទេពួកគេជាបងប្អូនតែពួកគេជាស្ដេចនិងមន្ត្រីទៀតផងជាដំបូងត្រូវធ្វើឲ្យមន្ត្រីធ្វើតួនាទីជាមន្ត្រីអ្នកជាស្ដេចឆ្លងកាសពីមន្ត្រីបងប្អូនបែបនេះមេដាបានទុកឲ្យបុតហើយកូនប្រុសរបស់ស្នំឯកអួយប្រាក់បត្រាឈើកូនប្រុសរបស់ស្នំឯកឈីប្រាក់បត្រាយ៉ងពួកគេសិតតែសុកចិត្តចុះញ៉ាំជាមួយបុតបុតអាចមានបងប្អូនមន្ត្រីដូចជាគេប្រមាណអ្នកគ្រប់គ្រាន់ហើយព្រះមាតាផ្ដល់ឱកាសឲ្យពួកគេម្ដងទៅបានទេមាតាបានផ្ដល់ឱកាសឲ្យពួកគេគ្រប់គ្នាម្ដងហើយក្នុងពេលប្រមាណឆ្នាំនេះបានចាត់មនុស្សឲ្យទៅបញ្ចុះបញ្ជូលឲ្យពួកគេដាក់អាវុធចុះជាច្រើនដងហើយតែពួកគេសិតតែបដិសេធក្នុងពេលប្រមាណឆ្នាំនេះពួកគេព្រោះតែចំណងរបស់ខ្លួនឯងពង្រឹងទឹកដីប្រមូលកងទ័ពទិញអាវុធធ្វើឲ្យមហាឈិនយើងវឹកវរនៅមិនសុខដីស្រែលហោលហេវចិត្តមនុស្សជ្រុលច្របល់ជីវិតប្រមាណត្រស្លាប់នៃចំនួនអាត្មានិយមរបស់ពួកមត្រាទាំងនេះទៅនេះជាទោសធំរបស់ពួកគេមិនអាចរួចខ្លួនបាននោះទេ
បាទព្រោះតែពួកគេជាប្រាក់បត្រាជាប្រាក់អរ៉ាស់ហើយអាចលើកលែងទោះឲ្យបាននោះអញ្ចឹងយកច្បាប់មហាឈិញមកមានប្រយោជន៍ស្អីតែប្រមាទតាសម្លាំពួកគេបែបនេះខ្លាចតែមនុស្សក្នុងលោកគេនិយាយតាមនោះទេពួកគេអាចនិយាយថាប្រមាទតាគ្មានធម្មតាមនុស្សក្នុងលោកចង់វាយលោកមហាឈិញនៅខ្វះមូលហេតុទៀតទេបាទព្រោះតែខ្លាចក៏ខ្លាចមុខខ្លាចក្រោយបំបាក់ដៃជើងខ្លួនឯងតើក្រុមមហាឈិញយ៉ាងម៉េចទៅមិនចាំទៀតបាទទោះថាគ្មានមេត
chơi chất sao trái. Bà mẹ đá tăng từ đó chẳng trái ở bọn. Bà nên mẹ đá cứ tốc bộ kế cứ chỉ chẳng trái. Chẳng khả năng mươi bắt cọc rong rơi chỉ cách đập toàn hai. Cứ mà ai trái chẳng trái từng lấy cho bằng bông co tê. Bắt cửa át phơi chơi bà ông miên mẹ ta mười ông. Đã mà lúc nông lô cổ rốt xa lạnh bàn hai. Tại mình thay nhà mày nô tí. Bộ kế chỉ đi chỗ bông đai. Khi thay cô rô bỏ xa đánh nữa mình ai trái xa lạnh bà tam phơi tí. Mình xa lạnh bà tam phơi xa lạnh bà tam phơi xa lạnh bà mai chỉ ai miền đa thuê chỉ miền mày ta nơi này là tay bộ kê là không chua còn tọt mạp bao bằng tọt bao lưỡi ta là bạch cơ rước cọt năm thằng bơ thẹn bị lơ xe rước cọt thẹn bị lơ chua thôi là bộ kê sập được miền sầm lên miền đa mà thuê tê miền đa chẳng ai mà lúc không lột bàn khênh thà miền đa chẳng phải chấp bắt nó có sầm lắp kê đòi ba chấm hot trăm tay tóc chỉ ca pro miền miền đa có chẳng ai mà lúc nó không lột bàn khênh tha miền đa thuê tam chấp bắt cặp giang sao tự thưa là cầm cả đắt ngay trăng mặt mắt thưa rắc bia lẹ măng tê bắt năm mươi đường ấy tiếp mình dễ tránh mà ở tê bây giờ đang tâm trạng chưa sờ la cho hai đây chỉ muốn sắm lại ý chi nu chỉ muốn sắm lại ý chi chẳng mấy tại tâm khnhi ấy